បងអូនស្រីបង្ការរបស់ជនដងគ្រូគឺបានចេញមុខការពារអូនលាក់ដល់ទីបញ្ចប់ជាបងថ្លៃនោះបងប្អូនជាទីគ្រប់រອບអាន fan fan តើរឿងនេះអាចដូចរឿងតៃម៉ូដែរឬទេស្របនៅពេលបច្ចុប្បន្ននេះដំណងជាលុយបាំងមុខចិត្ត បានប្អូនថ្លៃរបស់ស្រីលក្ខដែលត្រូវបានគេស្គាល់ថាជាប្អូនស្រីបង្ការរបស់ជនក្នុងครัวនាងបានអះអាងថាទោះបីជាបងថ្លៃរបស់ខ្លួនជាប់ពន្ធនាគារឬមានរឿងអវ័យកាត់ឡើងកដោយនាងនឹងតាមការពៀដល់ទីបញ្ចប់តែម្ដងទាំងនៅក្នុងសកម្មភាពទាំងក្នុងនឹងក្រៅករណីនេះផងដែរធ្វើឲ្យហ្វេនហ្វេនជាច្រើនជាពិសេសអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមក្រំតែស្ដាប់ឮហើយគឺបានត្រឹមតែនិយាយពាក្យថាហួសចិត្តណាស់ហួសចិត្តណាស់ ចូលបងប្រោបបាត់បងជីវិតមួយទាំងមូលយកទៅຕົកឯណាឬមួយក៏រឿងនេះ គឺក្រ onant តែយកលុយមកបាំងមុខស្របនៅពេលបច្ចុប្បន្នរីឯជនបង្កដែលត្រូវបានគេស្គាល់ថាជាប្រុសសហការរបស់ស្រីលក្ខមិនតាន់ត្រូវបានចាប់ខ្លួនបាននៅឡើយទេឯស្រីលក្ខក៏ត្រូវបានប៉ូលីសថៃធ្វើការដោះលែងជាបណ្ដោះអាសន្នឲ្យនៅថ្ងៃទី25ខែកុម្ភៈនេះក្រោយពេលដែលនាងផ្ដងសខៃខំនាការឆ្លើយតបជាមួយនឹងប៉ូលីសថៃដោយនាងថានាងមិនដឹងអ្វីទាំងអស់សម្ប័យតែមុខសហការនាងនាងក៏ចាំមិនសូវច្បាស់ជាដើមរហូត មកតរនៅពេលបច្ចុប្បន្នដោយចំណ ocom ឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបងម៉ែបងប្អូនជាទីគោរពរាប់អានឥឡូវរឿងរ៉ាវទាំងនេះវាហាក់បីដូចជាដែលយើងនឹកស្រមៃយូរយូរទៅដូចជារឿងតៃម៉ូទៅវិញស្របនៅពេលបច្ចុប្បន្ននេះគឺបាយជាប្អូនស្រីបង្កើតរបបប្តីហើយជាជនក្នុងគ្រួសារដែល បងប្រុសបងកាដនឹងត្រូវបានបាត់បង់ជីវិតទាំងមូលនាងបៃជាឆ្លើយថាគឺនាងស្រលាញ់បងថ្លៃ អាណត្តិបងថ្លៃហើយបងថ្លៃរបស់នាងនៅខ្មែងដូចជាជីវិតនៅវែងឆ្ងាយនាងមិនចង់ឲ្យបបួលដល់អនាគតបងថ្លៃរបស់នាងនោះទេជាពិសេសបើសិនជាបងថ្លៃរបស់នាងប៉ះជាជាប់ពន្ធទានាគៀមែននាងនឹងតាមថែរក្សាបងថ្លៃរបស់នាងដល់ទីបញ្ចប់សកចិត្តឈប់ធ្វើការងារពីព្រោះថាបងបង្កើតរបស់នាងស្រឡាញ់បងថ្លៃនាងណាស់រហូតមកទល់នឹងពេលបច្ចុប្បន្ន បន្ទាប់ពីករណីប្អូនស្រីឆ្លោយបែបនេះធ្វើឲ្យអ្នកប្រាប្រាក់បណ្ដាញសង្គមក៏ដូចជាមហាជនខ្មែរមានការហូរចិត្តខ្លាំងណាស់ស្របពេលដែលបងប្រុសបង្កើតទើបតែប ắt បងជីវិតມັນតวนនឹងបាត់នៅផ្សែងភ្លើងផងហើយទើបតែបတ်បងជីវិតកណៅកណៅហុយៗនិងទើបតែរៀបចំពិធីបွန်ហើយ ថ្មីៗនឹងចោលឆ្អឹងនៅស្រុកគេផងបាយជាប្អូនស្រីបង្កើតនយោជន៍បែបនេះវាគឺជារឿងហួសចិត្តបំផុតយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្នការមានទំនុកទំនាមនយោជន៍របស់ប្អូនស្រីនេះតំណងជាឪពុកម្ដាយរបស់បងបង្កើតរបស់នាងមិនអោយនយោជន៍តែដឹងឬមួយក៏ពួកគេកំពុងតែទទួលបាន លុយនៅក្រៅខុំនឹងច្រានអំពីស្រីលក្ខណ៍និងក៏ដូចជាសហាយបែជាមិនចង់ធ្វើការដេញដោររឿងនេះបន្តបន្ថែមទៀតសម្រាប់រឿងនេះផងដែរមហាជនជាច្រើនអ្នកប្រាស្រ័យប្រផ្សបណ្ដាញសង្គមនានាបានមានប្រសាទលើកឡើងផ្សេងៗគ្នាថារឿងនេះវាស្ទើរតែនិក្គសម ਾਨ មិនដាល់ហើយឥឡូវនេះវាស្ទើរតែបាក់ចង្កេះទៅហើយនៅពេលដែលបងប្អូនបង្កើតチェញមកនយ័យបែបនេះយ៉ាងណាក៏ដោយការチェញមកនយ័យរបស់បងប្អូនបង្កើត គឺជាករណីមួយដើម្បីជួយការពីចំពោះស្រីលក្ខដែលជាបងថ្លៃដោយអាងថាគឺបងរបស់នាងនាងស្រឡាញ់ណាស់សម្បិតតែបងបង្កើតមុនពេដែលគាត់បាត់បង់ជីវិតទៅបាននិយាយថាគឺមិនចង់ឲ្យបងថ្លៃរបស់នាងមានទុក្ខនោះទេដូច្នេះ បងរបស់នាងនឹងស្រឡាញ់បងថ្លៃនាងណាសម្ប័យតែបងថ្លៃរបស់នាងហ្នឹងឯងកបតមានសហាយអររយៈពេលប្រមាណជា3ឆ្នាំទៅហើយក៏បងប្រុសរបស់នាងមិនចាត់តូចអូដំណើរដែរដោយយល់ឃើញថានេះគ្រាន់តែជាលក្ខណៈលេងសើចតែប៉ុណ្ណោះអ្នកប៉ែតប្រកាសនេះគឺជាប្តីហើយណាមួយទៀតករណីការបាត់បង់ជីវិតរបស់បងប្រុសនេះ เนื่องបានលើកឡើងទាំងហួចចិត្តនៅក្នុងពេលថ្មីថ្មីនេះរហូតមកទល់នឹងពេលបច្ចុប្បន្នរឿងរ៉ាវទាំងអននេះកំពុងតែក្លាយទៅជាប្រធានបទយ៉ាងខ្លោករគុកក្រោយពេលដែលបូនស្រីបង្កើតរបស់ជំនន់គ្រួបានចេញមកអាងបែបនេះវាហួចចិត្តខ្លាំងណាស់រោគអវ័យថ្លែងมันបានទេហើយក៏មិនអាចនិយាយអវ័យបានក្រៅពីនេះដែរដោយដែលប្រិយមិត្តបានជ្រាបហើយយ៉ាងណាមិនពាក់ព័ន្ធជាមួយនឹងប៉ូលីសថៃក្រោយពេលដែលខាត់ខ្លួនចម្ពោះជនបង្កចំនួន3នាក់ នៅក្នុងនោះមានស្រីម្នាក់ដឹងប្រុសចំនួន2នាក់ដែលអ្នកចាក់ម្នាក់នៅក្នុងនោះត្រូវបានជិះដឹងថាប្រុសស្នេហ៍របស់ស្រីលាក់ដែលជាសហការីកំពុងតែរត់គេចខ្លួនមិនតាន់ត្រូវចាប់បាននៅឡាយទេបន្ទាប់ពីជាមួយនឹងគ្នានេះផងដែរអ្វីដែលធ្វើឲ្យមហាជនមានការផ្ជាផ្អល់ហួសចិត្តនោះក្រោយពេលដែលបងប្រុសបង្កើតរបស់ខ្លួនបាត់បង់ជីវិតយ៉ាងអាណោចអាធមដោយសារតែតង្វើផិតក្បត់របស់ បងថ្លៃរបស់នាងក៏ស្រាប់តែបូនស្រីបង្កើនគឺបាននិយាយវីដេអូដដែលៗថានាងការពីអូនលាក់ដែលជាបងថ្លៃរបស់នាងហើយថែមទាំងប្រកាសចំហថានាងនឹងជួយបងថ្លៃរបស់នាងឲ្យដល់ទីបញ្ចប់បន្ទော်ពីបានស្ដាប់ពីទាំងនេះហើយមហាជនជាច្រើនបានលើកឡើងផ្សេងៗគ្នាថាបំងងរបស់ពួកគេមិនដឹងថាគិតយ៉ាងម៉េចពីព្រោះថាគឺ បងទាំងមូលក្រុមគ្រួសារទាំងមូលបាត់បងជីវិតបែរជានាងទីនិយាយបែបនេះវាហួសចិត្តណាស់ដោយចំណោព័រមេននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមេនថ្មីៗបន្ថែមទៀតសូម Subscribe និង Like